រីអេរ៉ាតោកណ្ដាលឆ្វេងស្ដាំមកអេរ៉ាជាចាំងអត់ដៃបោះស្ដាំឆ្វេងមកគាត់ជួយមកបោះស្ដាំថាបីយឺបោះសំស្ាយមកពេញបើតាហេរ៉ាយូរីតស្ដាំបោះឆ្វេងថាស្ដាំបោះគាត់ឆ្វេងស្ដាំសំរិទ្ធអត់ក៏មកគាត់អាចចុះស្ដាំរបស់គាត់ឆ្វេងស្ដាំដល់ដល់ដៃតឆ្វេងរបស់សាមែនតស្ដាំអាការដាក់ទៅស្ដាប់ថារបស់មកវេស្ដាប់បោះវេស្ដាប់របស់សាមែនចង្គុំស្ដាប់សោកវិញរបស់គាត់ហើយខាងក្រោមកាច់ខ្លួនទីទៅជាមួយនឹងអារុនតាពីនេះការចូលទៅឆ្វេងខាងស្ដាប់គាត់ឆ្វេងរបស់គាត់ឡាប់ទីក្រោមចូលអបទៅគុំស្ដាប់របស់សាមែនគុំស្ដាប់សោកទៅវិញគុំស្ដាប់ទៅរបស់ស្ដាប់សោកលើកបញ្ញាដល់ហើយវាយជាបន្តអាចទៅស្ដាប់របស់ហុកក៏លាក់ខ្មាច់ថែស្ដាប់មកយើងឡងនេះទៀតពីជើងនេះមកខ្លាំងខ្លាំងបាក់ក៏ជួយស្ដាប់សោកវិញវាយស្ដាប់ទៅតាមរហូតក៏ស្ដាប់មកជួយខ្លាំងស្ដាប់របស់សាមែនអត្រាទេទៅជួយទៅស្ដាប់សោកទៅស្ដាប់របស់សាមែនដាក់របស់ក៏បាត់ញៀកផុតប្រតិករបស់សាមែនអាចោតតែអាចោញាក់មកបោះស្ដាប់ត្រូវទៅស្ដាប់ចាក់ជើងបាត់ទៅស្ដាប់សោះទៅវិញបាទមួយជើងមួយជើងលន់ណាបងប្អូនបងប្អូនមកមើលត្រូវបាត់ដល់តែលន់ទៅណាណាឡាក់ទៅស្ដាប់បោះស្ដាប់ទៅស្ដាប់ទៅស្ដាប់សោះវិញវិញស្ដាប់ទៅស្ដាប់ទៅស្ដាប់ទៅទៅសោះមកចាក់សុផាត់ចូលចុកស្ដាប់រសមិនចុកព្រៃសោះតាមតើស្ដាប់មកវិញវិញតាមមកហើយរាក់ចូលនឹងញ៉ាំបានហើយអត់ទៅយ៉ាងជួយមកស្ដាប់មកត្រង់ឆែកស្ដាប់មកវិញរបស់សាមែនទុកជួយទុកស្ដាប់សោះវិញមកស្ដាប់ទៅវិញទៀតលឿនលឿនស្ដាប់របស់អត់កងចន្ទុស្ដាប់របស់ជួយរុកជួយសុខបានលើពីសាមែនអត់កងមកពីក្រៅជាបាត់វិញទីចំក្រោយក្នុងទឹកទី1ការចូលទៅទឹកការចូលទៅទឹកពីរងកតោតាំងវិញតាមធាក់ទៅក្រាំងនេះទៅជួយរងកទៅតាំងសោរបស់ឯដៅការបោះតាស្មពុទ្ធទៅទៅដល់ដៃវិញចំទឹកបាទជាចូលដល់ទឹកទី2បាត់ទឹកមួយមិនត្រាក់ធ្លាក់ក្នុងបាទក៏កំពុងមកខ្លាំងខ្លាំងទៅរងរូបស្រោវិញតាមរបស់រងកវាចង់ទៅស្ដាប់របស់ដល់ស្ដាប់របស់សាមសាមែនទៅស្ដាប់វិញក្នុងញ៉ាំបានយើងមិនញ៉ាំបានមានពីបងតាំងពីពីកណ្ដាលបងញ៉ាំជួយទៅស្ដាប់សោះវិញស្ដាប់ទៅស្ដាប់របស់សាមែនតាំងស្ដាប់បងជួយសោះមកទៅជួយរបស់បងគាត់ស្ដាប់ត្រង់នេះគាត់ខ្សែសំភារដែលចាំយើងញ៉ាំមកវិញជាបន្តបន្តកាន់ពីណាចូលស្ដាំកោធ្វើស្ដាំសោវិញក្នុងគុំស្ដាំចកស្ដាំចកគុំធ្វើឯងតាំងដៃធ្វើសោបាទទៅគុំបាទយកដាក់ស្ដាំរបស់ទឹកស្ដាំរបស់គុំពេញចម្រើនដល់គុំជួយកាត់ចំណាយអូអត់បាយបោះអាចទៅអូចំណងស្ដាំរបស់លោកកតាតំហែទេអត់តំ
Hardware Summit Jungle. Recorded by Panini Summit. Hold that from the wind, don't stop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 . អ្នកជឿលើវិញតពីលោកញ្ញាណាគាត់អ្នកទេស្ថានខោស្ថានសតគូស្ថានរស់របស់ទុនសង្គមរាជគូស្ថានរស់សម្ដែងគុណទ្វីសតរហើយលោកញ្ញាណាគាត់ដល់ស្ថានជគុណបណ្ដាជគុណបានអក្រមន្ទើយើងវិញលោកញ្ញាណាដល់ចូលទៀងអ្នកគាត់ដល់ស្ថានរបស់ Facebook តោះជួយរបស់ដល់ស្ថានសោះរបស់សាមាចាក់ជិះបានមកតោះស្ដាប់ត្រឹមមកខ្លាច់ដល់ចូលទៀងតែដល់ចូលរបស់ដល់ស្ថានខោគុកស្ដាប់ជគុកស្ដាប់សោះនេះតោះជគុកស្ដាប់ពីបានជួយលោកអ្នកបានដែរបានសពីជាជាតែធ្វើតស្មានរកស្ដាប់សោះតបវិញវាចង់កែខាងក្រោយលោកបញ្ញាប្រាប់ប្រាប់តែសតអបញ្ហាទេតែជួយទៅចូលហើបាត់បច្ចាមលើនោះអត់ត្រូវទេគុំជួយលើកស្ដាប់លើជួយទៅអ្នកវិញគាត់តាមកកតាចូលគាត់មិនតាមជិះបីទៅទឹកបាច់ប្រត់ចំក្រោយបើបាច់ស្ដាប់បាត់បាត់ចូលតោះជួយអូចាំបាត់ហើយបាទតោះជួយបាទតោះជួយបាទតោះជួយ4 5 6 7 8បាទចង់លោកបញ្ញាក្រាសម្រាប់ចិត្តរងបាទព្រោះជាមានពេលវេលាកំណត់បាទចង់រងហើយគាត់ទៅបាទពាណិជ្ជាជាមួយនឹងគណៈវិនិច្ឆ័យបាទដើម្បីសម្រេចតលទ្ធផលទៅជាយ៉ាងណាយើងរត់ចាក់មើលថ្មនេះហើយយើងមើលរូបធៀបយើងដកទៀតបាទចាំបាទចូលបាទនេះវាលក្ខណ្ឌច្បាប់របស់សហព័ន្ធគុនគូម៉ាបាទលោកប្រពន្ធផងលក្ខណ្ឌបាទអ្នកឈឺក៏គាត់ប្រចាំឈ្នះអញ្ចឹងបាទអ្នកតរក៏គាត់ប្រចាំតរអញ្ចឹងបាទឥឡូវនេះការផ្ដល់ជូនគណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលសិភើកាបាទគុនប្រគុណកលាក់ក៏បង្កូឃ្យូចិត្តទេសៀរមកទទួល